នៅអញ្ចឹងនៅពេលដែលយើងបានលាយទឹកធម្មតាជាមួយនឹងសាប៊ូនោះហើយគឺយើងទទួលបានប្រភពសាប៊ូនៅក្នុងទឹកនោះហើយធានាសំខាន់ដែលយើងត្រូវការនោះគឺវាចុងកំប៉ុងវាងនោះគឺយើងនឹងយកក្បាលវាជ្រុញទៅក្នុងនោះដើម្បីដើម្បីច្បាស់វាទៅចុងនៅពេលដែលសកលវាទៅនោះវានឹងចេញជាចំហាយមេតាមកចុងនៅក្នុងការលេងចំហាយមេតានោះមកត្បូងគឺតម្រូវឲ្យអ្នកដែលលេងនោះគឺត្រូវយកដៃទៅជ្រុញជាមួយនឹងទឹកឲ្យវាជក់ទឹកតែបើយើងនោះដល់សារទៅកុំឲ្យវាមានក្រាញ់ត្រូវជាឆាហូមមកយើងឆាហូមដែរតែចុងឡើយនោះគឺយើងចុចអាបងកែបើយើងនោះដើម្បីទទួលបានជាទៀតដែរចុងធៀបមេតានោះគឺធៀបមេតានោះគឺកំពុងបងវាដែលចេញមកពីគៀងនោះគឺមានកំពុងធំធំខុសពីកំពុងស្រលឿនខុសដែរនេះគឺជាសំខាន់មេតាហើយបន្តមកទៀតគឺយើងយកភ្លើងនេះទៅបកចុងនៅពេលណាដែលយើងយកដៃរបស់យើងនោះទៅទៀបជួយទៅឲ្យជួទៅគឺនៅពេលដែលយើងដកភ្លើងជួយធ្វើមេតាទៅទៅគឺវាទទួលបានគឺវាមានឲ្យយើងក្រៅហើយហើយដៃយើងក៏មានឆៃដែរចុងសារបងជាថ្មីចុងបើនោះគឺជាឧទាហរណ៍ហើយឥឡូវនោះគឺខ្ញុំសូមពូមីនបងប្អូនដែលគាត់ស្ម័គ្រចិត្តឡើងមកដែរបាទខ្ញុំសូមលើកដៃពីសូមបងនេះសូមបងនេះចាបងប្អូនស្រីមួយបងខំនឹងមួយហើយលោកពូមកនេះលោកពូអញ្ជើញបាទអរគុណបងអាយសាឡើងបាទអរគុណអរគុណខ្លាំងអីអមគុណនឹងសាក់ហើយមួយនឹងខ្វៃសាក់ហើយអីយោណែអនចុងពូមកលេងអាយសាបានទេសូមសូមមកតែកែអមបងThank you.
អានោះមានសុបាយប៉ុន្តែមុនយើងនេះត្រូវពិសោធន៍ច្បាស់លាស់សិនថាវាអាចប៉ះពាល់ខ្លួនឯងដល់សុខភាពឬក៏ជីវភាពអរឡើយចូលយើងចូលមកអស់ការពិសោធន៍ទី2របស់យើងដែលគេហៅថាបំសាយចូលអរយើងថាអរដែលគេហៅថាបំសាយចូលបំសាយនោះគឺយើងថាបងប្អូនឆ្លាប់រៀងហើយការពិសោធន៍ទី7ហើយទី8ចូលយើងនៅរៀងនៅក្នុងសកលហើយដល់បំសាយនោះគឺក៏ប្រហែលយើងយកអាពេលយើងនេះមកលាយជាមួយនឹងទឹកពណ៌ចូលទឹកពណ៌តែក្នុងលុយគ្រប់ពណ៌ដែលយើងចង់បានហើយគឺយើងយកពីផែនោដែលជាស្ថាបទឹកនោះយកពណ៌វាសពចូលគ្នាតោះតែគឺយើងចាក់ពណ៌ទៅក្នុងផងដែរហើយយើងមកសម្រាប់មើលថាអូបំសាយពីពណ៌នឹងចូលមកខាងក្នុងអូចាំមើលពណ៌ដែរទឹកពណ៌ចូលទៅក្នុងនោះហើយយើងពណ៌វាហើយយើងចាក់វាចូលមកអញ្ចឹងដោយសារតែលោកជាលោកបំផៃនៃការថាំពួកគេហៅថាបំផៃតាមពីអតិជាតិដូចនេះដែរបំផៃនោះអូវាអាចមកឃើញថាហេតុស្អាតជាងនៅក្នុងការលើបយោថាវាអាចមកឃើញថារបស់យកអញ្ចឹងការសង្កេតមកបែបនេះថាថ្ងៃថ្ងៃទៅចូលទៅក្នុងការមើលសោះអំចូលប្រតិកម្មអំសាយនោះយើងនឹងថាវាតកតជាមួយជាហើយប្រតិកម្មរបស់វាគឺអំសាយដែលជាតាមគ្នាអត្តជាតិនោះគឺវាមានលក្ខណៈយូរមែនតើដោយសារតែប្រតិកម្មនោះវាជាតាមគ្នាវាមិនមែនជាថាដាក់ចូលគ្នាវាអំសាយមកគ្នាទេចា៎អំចូលយកអាយទុកនឹងម្ដងសិនហើយចាំយកសង្កេតមើលតាមខរទៀតនៅពេលដែលយកពិសោធន៍ពួកនេះហើយអំចូលមួយទៀតដែលគេហៅថាពិសោធន៍មួយទៀតពិសោធន៍ទី3ដែលយើងយកមកនោះគឺពិសោធន៍អំពីនេះថាជួយជីវៈចុងពិសោធន៍ទីនេះកំពុងជីវៈមកនេះថាមកចុងពិសោធន៍ទីនេះបើយើងនោះគឺយើងតកតងជាមួយនឹងចាំអស្ចារ្យនេះចុងយកទៅអស់គ្នាដឹងថាថាមកស្គីនគឺវាមានពីរប្រភេទផងវាគ្រប់ទៅគ្នាតែមួយនេះគឺអត់ទៅលៀនទេចុងអំឈប់ពីបើយើងហ្នឹងគឺយើងយកមកពីការពិសោធន៍អស្ចារ្យដែលពេលដែលលេទៅឈរមុខកំណត់ទៅវានឹងប៉ះពាល់មកទៅនៅក្នុងស្រីយើងតែបើយើងនឹងចង់ពេលដែលយើងនៅតាមអាស្រ័យនឹងខួរកំណត់ឈាមបើយើងនឹងធ្វើការបែកគ្រប់ឈាមចង់ពេលដែលបែកគ្រប់ឈាមទៅឈាមបើយើងនោះវាទៅជារាវវិញចង់អាតាមអាស្រ័យប្រអប់មួយនេះគឺគេលែងគឺគេហាមលែងអត់ប្រយដល់សារតមួយនេះគឺវាអត់រលូវទេចង់ពេលដែលពីមករាប់យើងយកទៅប្រភេទទៅគឺធ្វើតង់វាឲ្យមកហើយបើយើងនេះចូលបានចង់បើសិនជាយើងវាចូលទៅគឺវាអត់រលូវខ្លួនតែមួយនេះវិញគឺវាលៀនសារវាជាមួយចង់អាចាមពួរក្នុងក្នុងហុកនេះគឺវាតំណាងឲ្យឈាមរបស់យើងនោះហើយថាយើងនេះជាមួយនឹងប្រេងដែលយើងបានប្រើនឹងនោះហើយនេះគឺជាតាមអសេរៀនគឺជាប្រភេទអសេរៀននឹងហើយហើយគឺយើងដាក់វាចូលទៅអញ្ចឹងភាសានេះគឺពួកយើងដាក់វាទៅមកព្រោះពេលអញ្ចឹងបើសិនជាអង្គយើងគឺអត់ទាន់ដល់ការបែកគ្រប់ឈាមទេអញ្ចឹងដោយសារតែពេលយើងព្រៃយើងពិសោធន៍ដល់ទៅនោះហើយបើសិនជាអ្នកទាំងអស់គ្នាចង់មកនៃការបែកគ្រប់ឈាមរបស់យើងគឺយើងនឹងដាក់នៅគ្រប់ឈាមទីនេះហើយយកទៅពិសោធន៍លោកទាំងបានហើយបើសិនជាចង់មើលបន្តិចទៀតនៅក្នុងថ្ងៃនេះគឺអាចទៅមើលលើសំបញ្ចុះមកយើងជុំគ្នាឡើងដែរThank you.
ចង់អូអានេះគឺជាសមូហដែលសារនេះឆ្លងមកយើងបានបកតែខ្លួនឯងចង់អូសុំមកអ្នកទៅសមូគាត់បានមកទៀតចង់ប្រធានបទយកដែលបានលើកឡើងនេះគឺសម្បូរនាងចាអើឡើយយកមកនិយាយពីសម្ភារៈក្នុងការធ្វើសម្បូរនាងចានៅក្នុងសម្ភារៈក្នុងការធ្វើគឺមានយើងត្រូវយកខ្សែមួយសម្រាប់ដាក់សម្បូរក្នុងការបោសសម្រាប់កោហើយនៅទីសម្រាប់ឡើងសារធាតុគីមីហើយនៅតោមេកែវសម្រាប់ពណ៌បរិមាណទឹកពណ៌បរិមាណគឺពណ៌ម៉ូយើងលាបខ្លួនស្អាតហើយយើងមានឈើលាបត្រូវលាបឈើស្អាតដែរបន្ទាប់មកយើងចាក់ទឹកចូលក្នុងធុងចំហោះមកពូនទៅ15លីត្របន្ទាប់មកយើងដាក់សារធាតុម្សៅចូលមកសារធាតុម្សៅមានដូចជាអ៊ីតុកស៊ីតចូលយកអ៊ីតុកស៊ីតកាល់ស្យូមក្លោរូនិងសូដ្យូមក្លោរូឥឡូវយើងនឹងនិយាយពីអ្នកនរអស់គ្នាពីសារធាតុគីមីចង់សូដ្យូមអ៊ីត្រុកស៊ីតគឺជាបាសសូដ្យូមអ៊ីត្រុកស៊ីតមានពណ៌សហើយមានសារធាតុសូដ្យូមឈ្មោះ NA ម្ដងទៀតនៅការឈោមក្លោរូការឈោមក្លោរូការឈោមក្លោរូជាសារធាតុគីមីរបស់ដែលមានមាននិមិត្តសញ្ញាគីមីគឺ CaCl2មកទៀតសូដ្យូមក្លោរូសូដ្យូមក្លោរូគឺជាសូដ្យូមគឺជាអំបិលដែលយើងប្រើប្រាស់សម្រាប់ឆាសម្រាប់យើងដាក់ជាមួយសម្លឬការធ្វើឆាម្ហូបផ្សេងៗមកទៀតគឺមេតិកប៉ារ៉ាបែនគឺជាភ្នាក់ងារប្រឆាំងនឹងសត្វដែលត្រូវបានគេប្រើជាញឹកញាប់ដើម្បីសម្អាតឬដល់គេប្រើច្រើននៅក្នុងគ្រឿងសម្អាតឬគ្រឿងសម្អាតផ្សេងៗមកទៀតសូដ្យូមសូលភីតសូដ្យូមសូលភីតគឺជាអំបិលសូដ្យូមដែលរលាយក្នុងអាស៊ីតដែលរលាយក្នុងអាស៊ីតសូដ្យូមរលាយជាមួយនឹងសារធាតុគីមីតមកទៀតយើងប្រើមេខ្លិនអញ្ចឹងចំពោះសបូនោះសារធាតុដែលខ្ញុំឡើងនិយាយមិនណាវាគឺជាសារធាតុសំខាន់ក្នុងការធ្វើសបូហើយបន្ទាប់ពីឡើងមកយើងចង់ឲ្យខ្លិនអីយើងដាក់តាមខ្លិនដែរដូចថាខ្ញុំធ្វើនេះគឺយើងមានខ្លិនការជាមួយនឹងខ្លិនក្រូចហើយយើងដាក់មួយទៀតគឺពណ៌ពណ៌នេះយើងអាចអត់ដាក់ក្បាលឬក៏ដាក់ក្បាលតាមចំណុចរបស់ចិត្តរបស់យើងតមកទៀតចុងក្រោយយើងកោវាអសាប់រួចយើងទុកវារយៈពេលពី24ម៉ោងទៅ48ម៉ោងសូមអរគុណតែខ្ញុំនេះគឺជាសបូដែលស្លាក់កសសារនេះជំនួសបីបងប្អូនខ្ញុំបានបង្កើតឡើងមកខ្លួនឯងគាត់ដែលធ្វើសារធាតុណៃគាត់បានលើកសំមិននឹងបាទខ្ញុំនេះគឺខាសបូក៏ពួកយើងបានបញ្ចប់ហើយតែចិត្តឆប់ដែរគឺពួកយើងមានក្រុមការពិសោធន៍ត្រៃអាយសដែលគេនិយាយថាតបក់ស្មួតអញ្ចឹងខ្ញុំគិតថាអ្នកទាំងអស់គ្នាបានជួបញ៉ាំអាក្រេមដែរពេលដែលដាក់ចូលមុនទៅវាមានសំខាន់ច្រើនចេញមកនឹងហើយអញ្ចឹងអាក្រេមនោះគឺគេបង្កើតដោយផលអានេះតើផលបំពុងរបស់គេភ័យអញ្ចឹងក្នុងបំពុងរបស់គេភ័យនោះគឺវាមានរស្មីម្យ៉ាងគេហៅថាសេលទើជាស្មុតជាមួយចំណែកពេលដែលយើងឆប់បានត្រៃអាយសនោះតបក់ស្មួតនោះគឺវាស្រួលមែនតើគាត់បើកយកអាបំពុងរបស់គេភ័យនោះគឺយកបើកវាហើយគឺដាក់វាចូលទៅមុខរបស់វានេះចូលទៅក្នុងអា pillow cover នេះនៅក្នុងនោះ
ងអាបំពង់ប្រតិភ័យនោះសិនហើយបំដាក់វាចូលទៅមាត់អាចូលទៅក្នុងក្នុងអាសុំហើយនោះហើយបើយើងចូលវាបាញ់ទៅគឺយើងនឹងបានសារធាតុមួយដែលគេហៅថាបំពង់ស្មូទបាញ់ជិះចេញចេញទៅចេញទៅចេញទៅចង់មានថាពេលដែលយើងពេលដែលយើងបានជិះហ្នឹងគឺវាទទួលបានម្សៅទៅស្មូតហ្នឹងហើយអញ្ចឹងអង្គភាពបន្ទាប់គឺគ្រាន់តែយើងយកអាទៅស្មូតម្សៅទៅស្មូតហ្នឹងយកទៅដាក់នៅក្នុងទូទឹកកកនៅពេលណាដែលយើងដាក់ក្នុងទូទឹកកកទៅវាប្រហែលជា2ទៅ3ម៉ោងទៅវានឹងទទួលបានទឹកកកស្មូតដែលមានចំហាយដែលមានសារធាតុជំនួសដល់20អង្សាសេតែថាវាមានភាពសមនៅក្នុងម្សៅហ្នឹងហើយចាហើយចុងក្រោយគឺ project ដែលក្រុមបងប្អូនទី11ក៏ធ្វើជាគេមកតបពួកខ្ញុំបានសូមធ្វើការណែនាំពី concept មួយដែលវាហៅថា smart garden ឬក៏ហៅថាការស្រោចទឹកដំណាំអូតូអំសារនេះគឺពួកយើងគឺធ្វើការស្រោចទឹកឲ្យវាសណ្ឋានដីហើយនេះដែរគឺជា sensor នេះគឺជា soil moisture sensorហើយវាជាសញ្ញាមួយសម្រាប់ពណ៌សំណាងនៅពួកខ្ញុំបានសរសេរទុកថាពេលណាដែលគេយើងដាក់វាចូលទៅបើសិនជាដីនឹងដាក់ចូលក្នុងដីបើសិនជាដីនឹងវាសើមវាអាចស្រោចទឹកអាចស្រោចការបាននេះបើសិនជាដីនឹងស្ងួតវាធ្វើការស្រោចវាបានមានបូមទឹកឡើងមកដើម្បីស្រោចទៀតអរដែលខាងក្នុងស្មាតកាដេនេះគឺមាន3ម៉ូតគឺមួយអូតូគឺវាគឺយើងស្រោចទឹកដោយអូតូបន្តិចគឺវាគិតនឹងសំណាងខាងក្នុងដីបើដីស្អាតនោះនោះអាព័ត៌មាននេះវាមិនដំណើរការទេតែបើដីស្ងួតគឺវាស្រោចទឹកអូតូបន្តិចហើយម៉ូតទី2គឺម៉ូត manual mode អញ្ចឹងយើងអាចបើកអ៊ុំទឹកវាដោយតែប្រើ software ដែលពួកយើងបានបង្កើតខ្លួនឯងហើយម៉ូតទី3គឺយើងអាចឲ្យដំណើរឲ្យស្រោចឲ្យសិស្សនេះស្រោចទឹកដោយតាមម៉ោងហើយអានេះជាសូមឲ្យយើងបង្កើតចូលសូមវាដែលខ្លួននិយាយនោះគឺតាក់ទងជាមួយនឹងការប្រសិទ្ធកូនបើសិនជាថ្ងៃខាងឆ្នាំអញ្ចឹងយើងមើលកន្លែងខូតដែលយើងប្រសិទ្ធនឹងអត់កើតហើយខ្ញុំសូមប្រាប់បច្ចៈឲ្យបានច្បាស់ទៅថាការប្រសិទ្ធខូតនោះគឺយើងប្រើប្រាស់កម្មវិធីមួយដែលគេហៅថាអូដូណូចូលកម្មវិធីអូដូណូនោះគឺវាតាក់ទងជាមួយនឹង software របស់ជាហាវែរនៃការផលិតនឹងហើយក៏យើងអាចប្រសិទ្ធខូតដើម្បីចេញជាផលិតផលខ្លួនឯងបានទីកន្លែងចូលខ្ញុំបានសូមធ្វើការអរគុណដល់ attention របស់អ្នកគ្នាដែលបានទៅទស្សនាមានសក្តានុពលនិយាយចាអញ្ចឹងសូមជម្រាបសួរដល់បងប្អូនហើយសូមអញ្ជើញបងទីគឺដល់ពេលចង់មើលការពិសោធន៍របស់ជាអ្វីទាំងអស់នោះគឺសូមទៅកន្លែងសង្ឃសូមអរគុណយុវជនកីឡាហើយអ្វីដែលបន្តគឺសូមអបអរសាទរដល់ក្រុមលេខទី20នៃការបញ្ចុះសង្គមស៊ីវិលហើយនឹងជ័យយោទៅដល់នយោបាយសន្តិភាពសន្តិភាពនយោបាយឆ្នាំនេះជ័យយោសម្ដេចចៅហ៊ុនសែនអរគុណ
បានណាមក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 แล้วก็มาเลยครับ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 แ